นี่คือที่พลังฟีวัดพิเศษสำนักผมบ่านี่คือเพลย์จิตเล็กปรามเพลย์จิตเล็กปรามได้เพลย์มอปิติกรองนมเป็นจับโจลตัวนี่คือคลองฟีนมเรียจะตรอบอ่านออกมาเพียร์คนเรียจะตรอบบางปอนนะฮะเลยนี่บางปอนที่ประต้อมือพลอยได้ใจปีพลอยจิตเล็กปราโมทนี่บ่านี่คือจีคลองเทียดอลวอดแต่มาดองบ่าคลองเทียวอดวิเฮสัมนอบ่าวอดวิเฮสัมนอเฮ้ยตีตังวอดวิเฮสัมนอนี่คือมีน่ะใจใดจมหน้าโบราณมุ้ยคือใจจิตใจใดระบบประเนียงกาลนามาบางปอนนะบ่าใจใดประเนียงกาลกาลนามาอันจังสมองอุ่นโจทย์ตัวสนาจมูกนิยมโดยต่อแต่บางคนนะบานอะไรสุดใดปุกไม้บางคนนะอะไรนี่มักสกอลนึกกันไล่เนี่ยประจัดได้ระบบเนียงกายนามาบ่าตีตังนี่คือถัดนึกน้องวอดวิเฮสมน้อวิเฮสมน้อนึกจบพนมบดองยืงบางคนนะบ่านึกจบพนมบดองยืงคือพนมเปรียจะตรอบหรือก็พนมอัตระนี่บ่าបាទបងប្អូនចូលពីខាងទីក្រុងភ្នំពេញមកដល់ភ្នំអត្រឹសហ្នឹងបងប្អូននឹងឃើញខ្លងទ្វារមួយទៀតនៅខាងជើងបាទនៅខាងជើងហ្នឹងគឺទល់មុខនឹងខ្លងទ្វារវត្តភ្នំអត្រឹសហ្នឹងបាទមានខ្លងទ្វារមកខាងជើងនេះក៏លេចមកឃើញខ្លងទ្វារថ្មីមួយដែរគឺខ្លងទ្វារវត្តវិហារសំណរបាទនេះគឺជាប្លង់ទ្វារវត្តវិហារសំណរបងប្អូនបាទវត្តវិហារសំណរនេះមានរឿងរ៉ាវប្រវត្តិសាស្ត្របងប្អូនណារឿងរ៉ាវប្រវត្តិសាស្ត្រគឺមានចែកដីនាងកៅណាម៉ាធីតាមុខសេះបាទរឿងនាងកៅណាម៉ាធីតាមុខសេះហ្នឹងគឺប្រចាំដីហ្នឹងគេកសាងដឹងតាំងពីសម័យកាលណាទេបងប្អូនណាពួកឯងខ្ញុំមិនដឹងដែរក៏ប៉ុន្តែយើងដឹងតតគ្នាថានេះគឺជាប្រចាំដីរបស់នាងកៅណាម៉ាធីតាមុខសេះដែលជាប្រវត្តិសាស្ត្ររបស់រឿងព្រេងរបស់ខ្មែរបាទរឿងព្រេងប្រវត្តិសាស្ត្ររបស់ខ្មែរដែរបាទចែកដីនេះគឺមានភាពចំណាស់មែនតើបាទដោយមានព្រៃដុះជុំជិតបាទខាងលើមានដើមពោជ្រៃបាទដុះពេញអស់ហើយបងប្អូនណាបាទហើយចែកដីនេះមានទំហំប្រហែលជាខ្ទង់15ម៉ែត្រ4ជ្រុងឯដែរបាទ15ម៉ែត្រ4ជ្រុងឯដែរបាទធំដែរអញ្ចឹងប្រវត្តិសាស្ត្ររបស់ចែកដីនេះគឺតាំងពីសម័យកាលនាងកៅណាម៉ាមិនដឹងប្រកាសពីសម័យកាលណាទេបាទក៏ប៉ុន្តែរាជធានីដងយើងពីដើមឡើយគឺនៅក្នុងរាជធានីវាំងចាស់បាទនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺតែរឿងរ៉ាវនេះចែកដីនេះប្រហែលនាងកៅណាម៉ាហ្នឹងប្រហែលជាក្នុងសម័យកាលដងឬក៏មុនហ្នឹងមិនដឹងទេបាទព្រោះអីជាទីនេះវានៅចិត្តរាជធានីខ្មែរបាទរាជធានីខ្មែរបុរាណដែរអញ្ចឹងហើយខ្ញុំចង់ប្រាប់បងប្អូនថាចែកដីនេះគឺស្ថិតនៅក្នុងវត្តវិហារសំណតែឥឡូវនេះស្ថិតនៅក្នុងស្រុកពញាឮខេត្តកណ្ដាលបាទស្រុកពញាឮខេត្តកណ្ដាលដែលគេកាត់ខេត្តនេះទៅជាខេត្តកណ្ដាលសំបីតែភ្នំអត្រឹសយើងគេហៅភ្នំម្ដងហ្នឹងក៏នៅក្នុងខេត្តកណ្ដាលដែរបាទអញ្ចឹងបងប្អូនដែលបានមកវត្តវិហារសំណឬក៏ចង់ដឹងប្រវត្តិសាស្ត្រខ្មែរដែលតាក់តងប្រចាំដីរបស់នាងកៅណាម៉ាបាទចាត់ដីនេះគឺល្បីរឿងរ៉ាវនាងកៅណាម៉ានេះគឺល្បីបាទទូទាំងប្រទេសបាទល្បីទូទាំងប្រទេសសំបីតាថៃក៏គេយករឿងកៅណាម៉ាហ្នឹងទៅសម្ដែងទៅថតសារថ្មីថាជារឿងរបស់គេក៏ប៉ុន្តែពិតជាក់ស្ដែងគឺជារឿងរ៉ាវប្រវត្តិសាស្ត្ររបស់ខ្មែរទេបាទព្រោះអីចាត់ដីនេះជាចាត់ដីនាងកៅណាម៉ាដែលនៅខេត្តផ្សេងផ្សេងអ្នកខ្លះបានឮតែឈ្មោះនាងកៅណាម៉ាក៏ប៉ុន្តែចាត់ដីពិតប្រាកដរបស់នាងកៅណាម៉ានេះគឺនៅក្នុងវត្តវិហារសំណនៃស្រុកពញីឮខេត្តកណ្ដាលនៅជាប់នឹងភ្នំម្ដងបាទជាប់ភ្នំម្ដងយើងនៅខេត្តកំពង់ស្ពឺដែរបាទបងប្អូនឃើញផ្លូវចូលខ្លងទ្វារនៃភ្នំចិត្តរះហ្នឹងគឺមានខ្លងទ្វារមួយទៀតបងប្អូនឃើញហ៎កលេចមកខាងជើងចំឃើញខ្លងទ្វារមួយគេហៅថាខ្លងទ្វារវត្តវិហារសំណ
บอกโอนังบานเคยจัดประจัดได้ระบบในการนำมานังมีนจมหน้ารบปอนชนะมาบอกนะรบรอยปอนชนะได้ให้บานดำมีนไปดอกจุ่มจัดนะในตีทะเลวอดเพียสำนอนนี่คือมีนดำปูใจทมเหมือนแต่ในทางเลือกนั้นบอกโอนบานจังเรื่องราวประวัติศาสตร์ในการนำมานั้นมีนไทยกอดย่อเรื่องประวัติศาสตร์ขมายยืงจานย่อตือย่อตือสมได้ให้ทาจีระบอกบอกเกยังงั้นนะบอกว่าไอ้สมใบแต่เรื่องมาจากนวลเทียนโดยเรื่องประเทาหนึ่งเนี่ยกอดไทยย่อเรื่องประวัติศาสตร์เพื่อเชิญเอาแต่เรื่องใบโบราณนั้นคือไทยย่อบอกขมายซึ่งดังอ๋อให้เกยทาบอกเกยสมใบแต่ขายซีมรีบบ่าหรือขายแปลว่าเฮ้ยกูเกยทาบอกเกยได้บอกโอนพิจารณาเมื่อតែជាក់ស្ដែងគឺវានៅក្នុងស្រុកខ្មែរបាទជាក់ស្ដែងគឺវានៅក្នុងស្រុកខ្មែរនេះហើយវាមិនមែននៅក្នុងស្រុកថៃព្រោះអីរឿងរ៉ាវអានេះកៅណាម៉ានេះបាទល្បីខ្លាំងតាំងពីរជ្ជកាលនៅលង្វែកមកបាទព្រោះអីកាលលើបែកនៅប្រទេសលង្វែកហ្នឹងថៃគេបានយកកម្ពីសត្រារឹកផ្សេងផ្សេងរបស់ខ្មែរហ្នឹងទៅអស់លីងតែហ្មងអញ្ចឹងបានយើងបាត់បង់កម្ពីទាំងអស់ហ្នឹងថៃយកទៅគេថាជារបស់ជារបស់ថៃទាំងអស់បាទចាក់ស្ដាយនៅកន្លែងចាត់ដីនេះគួរមិនឆ្ងាយពីប្រទីលង្វែកដែរបាទបងប្អូនកន្លែងទៅខាងជ្រុងខាងនោះគឺហើយជាខ្ទង់3-4គីឡូគឺដល់ប្រទីលង្វែកដល់ទៅខាងជើងនោះបាទទៅខាងជើងវត្តវិហារសំណរទីតាំងវត្តវិហារសំណរនេះស្អាតបងប្អូនមានដើមឈើមានតែជាក់បាទមានដើមឈើតែជាក់ជុំមែនតែនបាទជាក់ទៅជុំមែនតែនហើយអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាប្រជាដីនេះគឺជាចាត់ដីបុរាណបាទចាត់ដីបុរាណដែលមានប្រេះដោះជុំចិត្តបងប្អូនមកឃើញបាទចង់ដឹងប្រវត្តិសាស្ត្រនាងកៅណាម៉ាយ៉ាងម៉េចយ៉ាងម៉ានោះអញ្ចឹងខ្ញុំនឹងសួរបងអូនមួយដែលគាត់បានបួសរៀននៅទីវត្តនេះដែរហើយគាត់បានដឹងថាមានរឿងរ៉ាវផ្សេងផ្សេងតាក់ទងនឹងចាត់ដីនេះច្រើនអញ្ចឹងខ្ញុំជួបគាត់ដូចតទៅបាទបាទឥឡូវជាបន្តឥឡូវសូមជួបបងមួយដែលគាត់ធ្លាប់បានបួសរៀននៅទីនេះដែរគាត់កាលនោះប្រហែលជាខ្ទង់ឆ្នាំណាឆ្នាំណាដែលបាននៅវត្តហ្នឹងប្រហែលជាឆ្នាំ2000ប្រហែល2002 2003ហើយកាលបួសនៅទីហ្នឹងមានរូងមានអីមែនដែលធ្លាប់បានចូលមែនឬក៏មិនគឺថាមានរូងចូលទៅក្នុងបាទនៅចែកដីហ្នឹងពីមុនមានរូងតែគេចាស់ចាប់ពីដើមគាត់មានអ្នកគាត់ចូលទៅយកកំណប់ក្នុងមាសនៅក្នុងហ្នឹងតាហើយកន្លែងរូងហ្នឹងគឺនៅផ្នែកខាងលិចនឹងសាច់ជាជើងនៃចែកដីហើយរូងហ្នឹងមានជម្រៅប្រហែលដែររូងចូលចុងកដាលចាក់ដីហើយបានចូលទៅកាលហ្នឹងអានចូលហ្នឹងមានមិនដែរអុចទៀនអុចធូបមានពិលអីយ៉ាងម៉េចដែរកាលហ្នឹងកាលហ្នឹងនេះហើយចូលទៅតាមចាក់ដីហ្នឹងខ្លាំងកាលហ្នឹងហើយខ្ញុំចូលជាមួយនឹងលោកដែលគង់រៀននៅវត្តហ្នឹងហើយជា5អង្គបានចូលទៅអុចធូបចាក់ដីហ្នឹងដាក់ពិលចូលអត់ភ្លឺទេពិលសាក់ថ្មធំធំដាក់ចូលអត់ភ្លឺទេគាត់អសោកចូលបាទបាទអូអស្ចារ្យមែនតើខ្លាញ់គេបិទនេះបាទខ្លាញ់រុនចាស់នេះគេបិទខ្លាញ់ខប់ចូលនេះអូអូគឺយើងដាក់ពិលបញ្ចូលថ្មដាក់ចូលទៅអត់លុតទេតែអត់ទៀនភ្លឺហើយទៀនភ្លឺបើដាក់ពិលអត់លុតវិញបាទអូបើនៅបារមីស័ក្តិសិទ្ធណាអញ្ចឹងបាទហើយចូលទៅដល់នៅកណ្ដាលនៃចាក់ដីហ្នឹងមានទំហំប្រហែលជាអី2ម៉ែត្រកន្លះទៅ3ម៉ែត្រហើយនឹងកពស់ប្រហែលជាខ្ទង់4ម៉ែត្រកពស់ខាងក្នុងហ្នឹងហើយខាងក្នុងហ្នឹងមានសភាពបាក់បែកដូចខាងក្រៅនេះទេគោអាចថាវារៀងល្អជាងខាងក្រៅនេះខាងក្នុងអត់មានបាក់បែកទេខាងក្នុងនៅស្អាតចាស់មានបៀកបោកកបោបាយអអឺបោកបោកកបោបាយអស្អាតចាស់អត់មានអីទេមានខាងក្នុងនោះមានការពីក្នុងនោះមានតែបជីវនៅបជីវហើយរុនប្រហោងទ្វារដែលគេនេះចូលនឹងប៉ុណ្ណាកន្លែងណាឲ្យប្រកាសនេះតែប៉ុណ្នេះទី6ប៉ុណ្នេះអូប៉ុណ្ណឹងទេហើយអញ្ចឹងកន្លែងហ្នឹងកន្លែងគេដាក់អត់ថ្មីហ្នឹង
ยกเรื่องอัดจ้าจ้าอัดร้ายแล้วยกได้โจมอ๋ออัดจ้าที่แต่ก่อนยืนยกผมเป็นก็มีเนี่ยจันโจอย่างนั้นก็มีเนี่ยจันโจที่ผู้จ้าให้คลาดอ๋อมีในขังเลือดก็มีรูมือได้อ๋อในขังเลือดมีปลาเฮามือได้นะเนาะบางคนเคยนี่หนูขังเลือดก็มีปลาเฮามือได้ตายก่อนนั้นเงินเชิงว่าเงินเชิงจังจัดใดนี่มันกล่อมไปรอยตัวปอนชนามที่มือตือว่าจังการโจลนั้นลูกปรามอองโจลหายไอโจลเด็กโจลเลี้ยงก็ไม่จะโจลแต่ขนมนั้นโจลการโจลนั้นคือโจลเลี้ยงโจลจังดังทาในขนมนั้นมีนใส่ละจังก็เจตนาคือถูกสมโจลตัวถูกสมโจลทุกบ้านสบายได้ไอพ่อโจลแต่ขนมนั้นก็โจลแต่มือโจลมือให้จะหยุดกันไอแบบอ้อแจทอทางการโจลนั้นไอปรามอองไอโจลขนมตีโต้จะมวยไปจะปีเมตรลูกบุญปรามอ้องอัดตึ้งโตอัดตึ้งนี่อัดตึ้งนี่ดูเกี่ยวตู้จะรูปเรียงแต่ดูจะเลี้ยงอ๋อจะเลี้ยงขังขนมบาทนะจังคือทาอ๋อจ่าได้ขังขนมบาทเลือดอายุงทรอบแต่ลือประวัติโบราณระบอบนิ่งเก่านามานั้นแต่เลือดนี่มีนเกย์ทรอบโจลเมนบาทคือโจลแม่นโจลละเลงบ่าการคือบัวนៅទីวัดอารามนะบ่าการน้องគាត់នៅប្រហែលជាគាត់គាត់នេះមិនដឹងប្រហែលជាឆ្នាំខ្ទង់2000 2000ជាងកាលហ្នឹងបាទហើយមានរុនអាចចូលបានគាត់ធ្លាប់ចូលអញ្ចឹងទីបច្ច័យដីចាស់នេះឥឡូវនេះគឺបិទអស់ហើយគឺបិទចិត្តអត់ឲ្យមានការចេញចូលទេអញ្ចឹងឥឡូវនេះយើងឃើញថាមានដើមឈើដុះទ្រុបទ្រុលបាទដុះទ្រុបទ្រុលឡើងតិចមែនតើបាទតិចជាក់ស្លឹមមែនបាទនៅកពស់ប្រហែលជាខ្ទង់ទៅលើប្រហែលជាខ្ចង់20ម៉ែត្រហ្នឹងមើលទៅបាទបើគិតជាដើមឈើចង់50 60ម៉ែត្រទៅលើបាទកពស់ដែរបាទអញ្ចឹងពីដីហ្នឹងប្រហែលជា25ម៉ែត្របាទបាទចង់ជម្រាបថាចាច់ដីព្រះនាងកៅណាម៉ានេះបាទគឺប្រហែលជាខ្ទង់សម័យហេងសួយតាំងពីមុនអាសម័យលង្វែកទៀតផងដឹងបាទប្រអីថៃបានយកកម្ពីក្សត្រារិទ្ធរបស់ខ្មែរហ្នឹងបាក់បែកនៅប្រទេសលង្វែកបាទប្រទេសលង្វែកហ្នឹងគឺគេយកប្រវត្តិសាស្ត្រខ្មែររឿងរ៉ាវផ្សេងផ្សេងបាទរឿងភាគច្រើនឲ្យតែរឿងបែបបុរាណរបស់ថៃហ្នឹងគឺថៃយកប្រវត្តិរបស់ខ្មែរហ្នឹងឯងដូចជារឿងមួយទៀតខុនឆាងខុនផែននោះគោថៃគេថាបោះគេដែរបាទហើយរឿងនាងកៅណាម៉ានេះគេថាបោះគេបាទហើយនឹងរឿងភាកច្រើនបាទភាកច្រើនមែនតែនរឿងនាងណាតនាងនៀតនោះបាទរឿងខ្មែរសុទ្ធហើយថៃគេថាបោះគេដែរសំបីតាពិចារណានោះដូចខ្ញុំបាននិយាយអញ្ចឹងសំបីតានៅខេត្តសៀមរាបគេថាបោះគេអញ្ចឹងណាខាងសៀមរាបព្រះវិហារគេថាបោះគេហើយនឹងសំបីតានៅខាងលង្វែកនេះគោគេនៅថាបោះគេដែរបាទតែជាក់ស្ដែងគឺវានៅក្នុងទឹកដីរបស់ខ្មែរបាទនេះហើយគឺជាចាត់ដីនាងកៅណាម៉ាធីតាមុខសេះបាទដែលធ្លាប់តាឃើញក្នុងរឿងប្រវត្តិសាស្ត្រតែថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនឲ្យដឹងថាទីតាំងប្រវត្តិសាស្ត្រនេះគឺនៅបាទនៅមាននៅឡើយបាទនៅមាននៅឡើយគឺមិនតិច100,000ឆ្នាំទេបាទគឺមានភាពស័ក្តិសិទ្ធិហើយនឹងមានបែបអច្ឆរិយៈបុរាណបាទនៅរាប់រយរាប់ពាន់ឆ្នាំបាទអញ្ចឹងអរគុណច្រើនបងប្អូនណាឥឡូវនេះមានប៉ុណ្ណឹងទេបងប្អូនអញ្ចឹងបងប្អូនជួយចុច Subscribe បាទចុច Like ចុច Share មួយដើម្បីបានដឹងនៅទីតាំងប្រវត្តិសាស្ត្របាទផ្សេងផ្សេងទៀតដែលខ្ញុំនឹងចែកជូនជាចំណេះដឹងដល់ពុកម៉ែបងប្អូនឲ្យបានដឹងថាទីតាំងបុរាណនៅទីណាខ្លះបាទព្រោះអីនៅទឹកដីនៅខាងឧដុង្គឬក៏ខាងលង្វែកនេះគឺជាទឹកដីរាជធានីចាស់របស់ខ្មែរបាទលង្វែកក៏ជារាជធានីចាស់បាទឧដុង្គនេះគឺជារាជធានីចាស់ដែរគឺរាជធានីរាជធានីវាំងចាស់បាទរាជធានីដុងក្រុងចាស់បាទអញ្ចឹងសិតជាទឹកដីពីដើមឡើយជារាជធានីបាទជាកន្លែងដែលរស់នៅមានស្ដេចមានអីគាត់គង់នៅតំបន់ហ្នឹង
อจังตีตักใดตีมาดมนี่สัตย์เจตักใดฉะระยะสัตย์ตักใดเมียนบารมัยให้บ่าวนะบ่าวอจังออกกุญจานบ่าวจิมเรียบเรียบ